ទួនាទីបុត្រធីតាទី1បុត្រធីតាក៏បីសិក្សាថាអាត្មាអញមេដាបេដាបានចិញ្ចឹមរក្សាមកហើយនឹងចិញ្ចឹមមេដាបេដាវិញទី2បុត្រធីតាក៏បីសិក្សាថាអាត្មាអញនឹងជួយធ្វើការងារឲ្យមេដាបេដាដោយសេចក្តីមិនខ្ជិលច្រអូសទី3បុត្រធីតាក៏បីសិក្សាថាអាត្មាអញនឹងតម្កល់តម្កើងនៅវងត្រកូលឲ្យបានល្អទី4បុត្រធីតាក៏បីសិក្សាថាអាត្មាអញនឹងបដិបត្តិឲ្យសមគួរជាអ្នកទទួលនៅទ្រព្យមរតកទី5បុត្រធីតាក៏បីសិក្សាថាអាត្មាអញត្រូវធ្វើបុណ្យឧទ្ទិសទេគណាទានដល់មេដាបិតាដែលធ្វើកាលកិរិយាទៅកាន់បរលោកហើយតួនាទីមេដាបិតាទី1មេដាបិតាក៏បីសិក្សាថាអាត្មាអញត្រូវហាមឃាត់កូនក្នុងការដែលកូនធ្វើនៅអំពើបាបផ្សេងៗទី2មេដាបិតាក៏បីសិក្សាថាអាត្មាអញត្រូវញាំងកូនប្រុសស្រីឲ្យតាំងនៅក្នុងអំពើល្អទី3មេដាបិតាក៏បីសិក្សាថាអាត្មាអញត្រូវឲ្យកូនរៀនសូត្រសិលសាស្ត្រទី4មេដាបិតាក៏បីសិក្សាថាអាត្មាអញត្រូវចាត់ចែងឲ្យបានសមគួរក្នុងរឿងដណ្ដឹងប្រពន្ធឲ្យកូនឬទុកដាក់កូនឲ្យមានប្តីទី5មេដាបិតាក៏បីសិក្សាថាអាត្មាអញត្រូវចែកទ្រព្យឲ្យកូនក្នុងសម័យគួរតួនាទីសិស្សទី1សិស្សក៏បីសិក្សាថាអាត្មាអញត្រូវក្រោបគោរពទទួលលោកគ្រូអាចារ្យទី2សិស្សក៏បីសិក្សាថាអាត្មាអញត្រូវឧបត្ថម្ភលោកគ្រូអាចារ្យទី3សិស្សក៏បីសិក្សាថាអាត្មាអញត្រូវស្ដាប់ឱវាទអំពីគ្រូអាចារ្យដោយល្អទី4សិស្សក៏បីសិក្សាថាអាត្មាអញត្រូវប្រណិប័តគ្រូដោយធ្វើការងារទោះបីការងារនោះតូចតាចបន្តិចបន្តួចក៏ដោយក៏មិនត្រូវទុកឲ្យលោកគ្រូអាចារ្យធ្វើខ្លួនឯងដែរទី5សិស្សក៏បីសិក្សាថាអាត្មាអញត្រូវរៀនសិលសាស្ត្រវិជ្ជាអំពីលោកគ្រូអាចារ្យដោយសេចក្តីគោរពតួនាទីលោកគ្រូអាចារ្យទី1លោកគ្រូអាចារ្យក៏បីសិក្សាថាអាត្មាអញត្រូវដឹកនាំសិស្សឲ្យល្អទី2លោកគ្រូអាចារ្យក៏បីសិក្សាថាអាត្មាអញត្រូវបង្រៀនសិស្សដោយល្អទី3លោកគ្រូអាចារ្យក៏បីសិក្សាថាអាត្មាអញត្រូវបង្រៀននិងប្រដៅសិស្សឲ្យចេះត្រឹមត្រូវក្នុងសិលសាស្ត្រសពគ្រប់ទី4លោកគ្រូអាចារ្យក៏បីសិក្សាថាអាត្មាអញត្រូវលើកដំកើងសិស្សក្នុងទីប្រជុំមិត្តអាមាត្រទី5លោកគ្រូអាចារ្យក៏បីសិក្សាថាអាត្មាអញត្រូវការពារសិស្សក្នុងទិសទាំងពួងតួនាទីស្វាមីទី1ស្វាមីក៏បីសិក្សាថាអាត្មាអញត្រូវរាប់អាននាងឲ្យតម្លៃនាងលើកដំកើងនាងថាជាភរិយាពេញមុខទី2ស្វាមីក៏បីសិក្សាថាអាត្មាអញមិនត្រូវមើលងាយនាងជាភរិយាឡើយទី3ស្វាមីក៏បីសិក្សាថាអាត្មាអញមិនត្រូវប្រព្រឹត្តក្បត់ចិត្តប្រពន្ធឡើយទី4ស្វាមីក៏បីសិក្សាថាអាត្មាអញត្រូវប្រគល់អិសរិយៈគឺភាពជាធំឲ្យដល់នាងជាភរិយាចាត់ចែងការងារក្នុងផ្ទះទី5ស្វាមីក៏បីសិក្សាថាអាត្មាអញត្រូវឲ្យនៅគ្រឿងប្រដាប់កាយសម្រាប់តែងខ្លួនដល់ភរិយាតួនាទីភរិយាទី1ភរិយាក៏បីសិក្សាថាអាត្មាអញត្រូវចាត់ចែងការងារឲ្យបានល្អ
ទី2ភរិយាក៏បីសិក្សាថាអាត្មាអញត្រូវសង្គ្រោះជនជាញាតិទាំងសងខាងគឺទាំងខាងស្វាមីទាំងខាងខ្លួនឯងដោយល្អទី3ភរិយាក៏បីសិក្សាថាអាត្មាអញមិនត្រូវប្រព្រឹត្តក្បត់ចិត្តស្វាមីឡើយទី4ភរិយាក៏បីសិក្សាថាអាត្មាអញត្រូវថែទាំទ្រព្យសម្បត្តិដែលស្វាមីរកបានមកទី5ភរិយាក៏បីសិក្សាថាអាត្មាអញត្រូវតែជាស្ត្រីឆ្លាតឆ្លៀសមិនខ្ជិលច្រអូសក្នុងកិច្ចការទាំងពួងតួនាទីមិត្តល្អទី1មិត្តល្អក៏បីសិក្សាថាអាត្មាអញត្រូវធ្វើទានគឺឲ្យនៅអ្វីៗដែលគួរឲ្យដល់មិត្តសម្លាញ់ទី2មិត្តល្អក៏បីសិក្សាថាអាត្មាអញត្រូវនិយាយពីរោះមិនត្រគោះគំរោះគំរើយទៅរកមិត្តសម្លាញ់ឡើយទី3មិត្តល្អក៏បីសិក្សាថាអាត្មាអញត្រូវប្រព្រឹត្តឲ្យជាប្រយោជន៍ដល់មិត្តសម្លាញ់ទី4មិត្តល្អក៏បីសិក្សាថាអាត្មាអញត្រូវសង្គ្រោះមិត្តសម្លាញ់ដោយមិនលើកដំកើងខ្លួនគឺត្រូវធ្វើជាមនុស្សស្មើប្រកបដោយចរិយាថ្លៃថ្នូរទី5មិត្តល្អក៏បីសិក្សាថាអាត្មាអញមិនត្រូវបោកបញ្ឆោតដោយការនិយាយកុហកឲ្យខុសអំពីសេចក្តីពិតដល់មិត្តសម្លាញ់ឡើយតួនាទីមិត្តមានឧបការៈទី1មិត្តមានឧបការៈក៏បីសិក្សាថាអាត្មាអញត្រូវរក្សាមិត្តដែលធ្វេសប្រហែសទី2មិត្តមានឧបការៈក៏បីសិក្សាថាអាត្មាអញត្រូវជួយថែទាំទ្រព្យសម្បត្តិរបស់មិត្តដែលធ្វេសប្រហែសទី3មិត្តមានឧបការៈក៏បីសិក្សាថាអាត្មាអញគឺជាទីពឹងពំនាក់អាស្រ័យរបស់មិត្តពិតប្រាកដនៅពេលដែលមិត្តមានភ័យទី4មិត្តមានឧបការៈក៏បីសិក្សាថាអាត្មាអញមិនត្រូវបោះបង់ចោលមិត្តក្នុងគ្រាមានវិបត្តិទី5មិត្តមានឧបការៈក៏បីសិក្សាថាអាត្មាអញត្រូវរាប់អានរហូតដល់ផៅពងរបស់មិត្តតួនាទីចៅហ្វាយនាយទី1ចៅហ្វាយនាយក៏បីសិក្សាថាអាត្មាអញត្រូវចាត់ចែងការងារឲ្យសមគួរតាមកម្លាំងរបស់ទាសៈនិងកម្មករទី2ចៅហ្វាយនាយក៏បីសិក្សាថាអាត្មាអញត្រូវឲ្យនៅភត្តាហារនិងថ្លៃឈ្នួលត្រឹមត្រូវដល់ទាសៈនិងកម្មករទី3ចៅហ្វាយនាយក៏បីសិក្សាថាអាត្មាអញត្រូវថែទាំរក្សាឲ្យសម្រាប់ការងារនិងជួយព្យាបាលនៅពេលទាសៈនិងកម្មករមានជំងឺទី4ចៅហ្វាយនាយក៏បីសិក្សាថាអាត្មាអញត្រូវចែករំលែកនៅចំណីអាហារឬផ្លែឈើណាណាដែលមានរសដល់ត្រកាលចម្លែកឲ្យដល់ទាសៈនិងកម្មករទី5ចៅហ្វាយនាយក៏បីសិក្សាថាអាត្មាអញត្រូវឲ្យទាសៈនិងកម្មករឈប់សម្រាកអំពីការងារក្នុងសម័យដែលគួរតួនាទីទាសៈនិងកម្មករទី1ទាសៈនិងកម្មករក៏បីសិក្សាថាអាត្មាអញត្រូវក្រោកឡើងធ្វើការងារមុនចៅហ្វាយនាយទី2ទាសៈនិងកម្មករក៏បីសិក្សាថាអាត្មាអញត្រូវឈប់សម្រាកអំពីការងារក្រោយចៅហ្វាយនាយទី3ទាសៈនិងកម្មករក៏បីសិក្សាថាអាត្មាអញត្រូវកាន់យកតែរបស់ដែលចៅហ្វាយនាយឲ្យតែប៉ុណ្ណោះ
ទី4ទាសៈនិងកម្មកកក៏បីសិក្សាថាអាត្មាអញត្រូវធ្វើការងារឲ្យចៅហ្វាយនាយដោយការយកចិត្តទុកដាក់ពោលគឺធ្វើការងារឲ្យបានល្អទី5ទាសៈនិងកម្មកក៏បីសិក្សាថាអាត្មាអញត្រូវនាំនូវកតគុណគឺកេរ្តិ៍ឈ្មោះល្អរបស់ចៅហ្វាយនាយទៅផ្សព្វផ្សាយពោសរសើរក្នុងចំណោមមហាជនទួនាទីពុទ្ធបរិស័ទជាគ្រហស្ថទី1ពុទ្ធបរិស័ទជាគ្រហស្ថក៏បីសិក្សាថាអាត្មាអញត្រូវមានកាយកម្មប្រកបដោយមេត្តាទី2ពុទ្ធបរិស័ទជាគ្រហស្ថក៏បីសិក្សាថាអាត្មាអញត្រូវមានវចីកម្មប្រកបដោយមេត្តាទី3ពុទ្ធបរិស័ទជាគ្រហស្ថក៏បីសិក្សាថាអាត្មាអញត្រូវមានមโนកម្មប្រកបដោយមេត្តាទី4ពុទ្ធបរិស័ទជាគ្រហស្ថក៏បីសិក្សាថាអាត្មាអញត្រូវជាអ្នកមិនបិទទ្វារផ្ទះពោលគឺត្រូវទទួលនិងធ្វើទានចំពោះលោកអ្នកមានសិលទី5ពុទ្ធបរិស័ទជាគ្រហស្ថក៏បីសិក្សាថាអាត្មាអញត្រូវទំនុកបម្រុងនៅបច្ច័យ4ដល់បព្វជិតក្នុងព្រះសាសនាទួនាទីសមណព្រាហ្មណ៍ទី1សមណព្រាហ្មណ៍ក៏បីសិក្សាថាអាត្មាអញត្រូវហាមឃាត់មនុស្សក្នុងត្រកូលទាំងឡាយកុំឲ្យធ្វើបាបទី2សមណព្រាហ្មណ៍ក៏បីសិក្សាថាអាត្មាអញត្រូវណែនាំមនុស្សក្នុងត្រកូលទាំងឡាយឲ្យតាំងនៅតែក្នុងអំពើល្អទី3សមណព្រាហ្មណ៍ក៏បីសិក្សាថាអាត្មាអញត្រូវអនុគ្រោះមនុស្សក្នុងត្រកូលដោយចិត្តដ៏ល្អទី4សមណព្រាហ្មណ៍ក៏បីសិក្សាថាអាត្មាអញត្រូវញ៉ាំងមនុស្សក្នុងត្រកូលឲ្យបានស្ដាប់នៅធម៌ដែលមិនធ្លាប់បានស្ដាប់ទី5សមណព្រាហ្មណ៍ក៏បីសិក្សាថាអាត្មាអញត្រូវបំភ្លឺសេចក្តីនៃធម៌ផ្សេងៗឲ្យមនុស្សក្នុងត្រកូលកាន់តែបានយល់ច្បាស់ចំពោះធម៌ដែលធ្លាប់ស្ដាប់ហើយទី6សមណព្រាហ្មណ៍ក៏បីសិក្សាថាអាត្មាអញត្រូវប្រាប់ផ្លូវដល់មនុស្សក្នុងត្រកូលឲ្យដើរទៅរកសុខសួរនិព្វាន